chết chua. Cảm ơn giấy sao chấm ổ cam vị thị Miss Grant, lúc nào vắt bỏ các phát đá tầm nẹ tầm nông, chứ mùi ông chê Lasty Mosa. Lúc nào vắt đã chia sắp bằng nắc cam vị thị bỏ cốt bỏ vô kinh nhé, Miss Grant International ban chặt nơi vị thị nạc giang thức mừng thông ngô, đời hàm pram ông chê Lasty Mosa, đã chia Miss Universe Philippines 2014, mình ao cho ruộng nạc nông bật tạc Miss Grant International bằng to tiệt tề. Các xâm ra chất ní, ban thông lãng bằng to bị ở tay tạc bỏ vô kinh nhà rụp ní, ban bằng hóa video mới, đời ban này dễ lệnh sói tẹt tông tân tân cam vị thị, rồi bỏ lô cho mùi nâng Miss Grant Philippines. ភាពចម្រុងចម្រាស់នៃវិស័យបបោកញ្ញាបានផ្សាយភីពេញបណ្ដាញសង្គមនៅពេលដែលអំចេឡាស្ទីមូសាបានធ្វើវីដេអូ vlog ដោយបានចោទសួរទៅកាន់ភីកតយុរបស់នាងគឺម៉ាគីគិននុយុនដោយសូមឲ្យកំណត់អត្តសញ្ញាណកម្មវិធីប្រកួតសម្រាប់ដល់ក្រុមបំផុតនៅក្នុងប្រទេសហ្វីលីពីនភីកតយុរូបនេះបានជ្រើសរើសមីសក្រេនហ្វីលីពីនព្រោះតែជាបេក្ខភាពមិនសូវអំណោយផលនៅក្នុងចំណោមបបោកញ្ញានៅក្នុងប្រទេសពេលដែលចូលរួមប្រកួតមីសក្រេនអ៊ីនធ
ួយនឹងអឹមជេចាប់ពីពេលនេះតទៅឧបតហេតុនេះកើតឡើងពីការខកចិត្តពីមុនរបស់លោកណាវ៉ាត់ជាមួយនឹងមីស្ក្រែនហ្វីលីពីន2023គឺកញ្ញានីគីដេមូរ៉ាដែលបានចាក់ឈិញភ្លាមៗបន្ទាប់ពីបរាជ័យនៅក្នុងការទទួលបានតំណែងនៅក្នុងបេក្ខនារីកំពូលទាំង20 Top 20តាមដែលខ្លួនចង់បានការខកចិត្តរបស់មេ Miss Grand International នេះបានកើតឡើងនៅពេលដែល MJ Lastimosa ដែលធ្លាប់ចូលរួមនៅក្នុងកម្មវិធី Miss Grand International នេះនិងភៀវកិត្តិយសរបស់នាងបាននិយាយសារចំអកឲ្យកម្មវិធី Miss Grand នៅក្នុង vlog របស់ពួកគេនៅក្នុងសេចក្តីថ្លែងការណ៍ដ៏តឹងរ៉ឹងរបស់លោកណាវ៉ាត់បានរិះគន់ Lastimosa ថាគ្មានចំណេះដឹងនិងគ្មានគំនិតលោកបញ្ជាក់ថាសកម្មភាពនិងការបញ្ចេញមតិរបស់នាងធ្លាក់ចុះគ្មានស្តង់ដាររបស់រាជនីសម្រស់ដែលជាហេតុធ្វើឲ្យមានភាពចម្រូងចម្រាសកាន់តែខ្លាំងជាងមុនរឿងនេះកុំមកមីស្ក្រែនទៀតអីយើងមិនស្គាល់គ្នាចាប់ពីពេលនេះតទៅខ្ញុំមិនចង់ជួបមនុស្សដូចអ្នកទេវាស្ថិតនៅក្រោមស្តង់ដាវាមិនស្មោះត្រង់នោះទេនេះជាសម្ដីរបស់លោកណាវ៉ាត់អំឡុងពេល live នៅលើ TikTok ដែលនិយាយទៅកាន់ Miss Universe Philippines 2014ការប្រកាសបញ្ចប់ទំនាក់ទំនងនឹងហាម5របស់លោកណាវ៉ាត់មិនឲ្យ MJ Lastimosa ចូលរួមកម្មវិធីរបស់លោកទៀតនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលពេញសហគមន៍កម្មវិធីប្រកួតសម្រស់ខណៈ MJ Lastimosa មិនបានចេញនូវសេចក្តីថ្លែងការណ៍ណាមួយទាក់ទងទៅនឹងព្រឹត្តិការណ៍របស់លោកណាវ៉ាត់នោះឡើយ